កផងបានទេពេលនេះខ្ញុំកំពុងតែកត់ច្រើនពីគេបែងដងផ្ទុំអ៊ីសេព្រោះតែគេមិនព្រមបង្ហាប់ចំឡាយស្នេហ៍5ទៅ5ពីចិត្តព្រោះយើងជាមិត្តចិត្តស្និទ្ធគ្នាយូរណាស់ដែរកុំឆ្លើយពីងលបឡែពីខ្លាំងដែរធ្វើឲ្យអារម្មណ៍ខ្ញុំសើមភ្នែកដំរុយខ្លាំងពីខាងនេះនោះពិសេសគឺតែតែគួយបារម្ភពេកពីក្នុងចិត្តកុំចាំប្រសាយសន្យាមិនមែនទំលាយកុំដាពីណាបាយបាយមកសារភាពតាមពីមិនចិត្តស្នេហ៍នៅដូចដើមទេហ៊ានរួមក្បែរនឹងអូរឿងអាចកំបានបែរដូចលើងយកខ្ញុំជាមួយនឹងសាំងស្នេហ៍ខ្លាំងខ្លាំងខ្លាចជឿខ្លាំងខ្លាំងដូចនេះតាមពីមិនចិត្តស្នេហ៍ក៏បរិសុទ្ធព្រមដែរចិត្តកំណត់ជាមួយនឹងវេលាដែលស្រឡាញ់គឺត្រូវតែមានពូនពៀចាប់ដៃគ្នាគំរត់ចោលគ្នាណាពួកម៉ាមែនឬមិនមែនហេតុអ្វីឯងស្គាល់បែបនេះគ្រប់ដឹងហើយថាគ្នាជាមនុស្សកឹកច្រើនចូលចិត្តឲ្យគ្នាខ្វល់ខ្វាយប្រាប់ឲ្យហើយឯងត្រូវទទួលខុសត្រូវដំរុយខ្លាំងពីខាងនេះនោះពិសេសគឺតែតែព្រួយបារម្ភពេកពីក្នុងចិត្តកុំចាំប្រាប់ស្អែកសន្យាមិនមែនទំលាយកុំប្រាប់ពីណាបាយបាយមកសារភាពតាមពីមិត្តចិត្តស្នេហ៍នៅដូចដើមទេហ៊ានរួមក្បែរនឹងអរឿងអាចកំបានបែរដូចភ្លើងយកផ្ទាប់ជាមួយនឹងសាំងស្នេហ៍ខ្លាំងខ្លាំងខ្លាចឈឺខ្លាំងខ្លាំងដូចនេះតាមពីមិត្តចិត្តស្នេហ៍ក៏បរិសុទ្ធព្រមដែរចិត្តកំណត់ជាមួយនឹងវេលាដែលស្រឡាញ់គឺត្រូវតែហ៊ានពូនពៀរចាប់ដៃគ្នាគំរត់ចោលគ្នាណាពួកម៉ាណែនឬមិនមែនស្នេហ៍នេះដូចដើមទេហ៊ានរូបបែរនឹងអររឿងអាចកំបានបែរដងភ្លើងយកផ្ទុះជាមួយនឹងសាំងស្នេហ៍ខ្លាំងខ្លាំងខ្លាចឈឺខ្លាំងខ្លាំងដូចនេះផ្ដាំពីមិនចិត្តស្នេហ៍ក៏បរិសុទ្ធព្រមដែរចិត្តកំណត់ជាមួយនឹងវេលាក្តីស្រឡាញ់គឺតែតែមានពូពៀចាប់ដៃគ្នាគំរត់ចោលគ្នាណាពួកម៉ាសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះពីដើមរហូតដល់ចប់សូមកុំភ្លេចចុច Like និង Share ក៏ដូចជា Subscribe ដោយចុចសញ្ញាកណ្ដឹងនៅលើ YouTube របស់ខ្ញុំហើយនិង Like Facebook Page របស់ខ្ញុំដើម្បីតាមដាននូវព័ត៌មានក៏ដូចជាស្នាដៃផលិតថ្មីៗផងដែរសូមអរគុណជូនពរសំណាងល្អ